អង្គការណាតូបានបាក់ផ្លឹងឲ្យស៊ុយអែតចូលរួមជាមួយខ្លួនដោយការបញ្ចុះបញ្ចោប្រធានាធិបតីទូគីលោករីកេបតេយិតអឺដូហ្គិនឲ្យឈប់ជំទាស់ចំពោះការប៉ុនប៉ងខ្លាចជាសមាជិកភាពរបស់ទីក្រុងស្តុកហូលមទៀតទៅ អគ្គលេខាធិការអង្គការណាតូលោកចេនស្តូទិនបឺកបានបញ្ជាក់បន្ទាប់ពីកិច្ចប្រជុំរវាងលោកអឺដូហ្គិននិងនាយករដ្ឋមន្ត្រីស៊ុយអែតអេហ្វគ្រីស្ទើសុនកាលពីថ្ងៃច័ន្ទទី10ខែកក្កដានៅទីក្រុងវីនីញូសនៃប្រទេសលីទុយអានីថាមេដឹកនាំទួរគីបានយល់ព្រមគ្រប់គ្រងពាក្យសុំរបស់ប្រទេសស៊ុយអែតហើយបញ្ជូនសំណើនេះទៅសមាជិកសភាទីក្រុងអង្ការ៉ាដើម្បីធ្វើសច្ចាប័ននេះគឺជាជំហានប្រវត្តិសាស្ត្រមួយដែលធ្វើឲ្យសម្ព័
ដែលបានបង្ហាញពីការប្រឹងប្រែងរបស់សូយអែតជុំវិញក្តីព្រួយបារម្ភថាសូយអែតមិនបានធ្វើគ្រប់គ្រាន់ដើម្បីជួយបង្ក្រាបលើអង្គការភេរវកៈនិងគ្រប់គ្រងជនជាតិខឺន Penny, Lok Stoltenberg និងថាលោកអឺដូហ្គែននិងគ្រីស្តសុនបានធ្វើការយ៉ាងជិតស្និទ្ធជាមួយគ្នាដើម្បីដោះស្រាយកង្វល់សន្តិសុខស្របច្បាប់របស់ទីក្រុងអង្ការានេះគឺជាផ្នែកមួយនៃដំណើរការនោះប្រទេសសុយអែតបានធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញរបស់ខ្លួនផ្លាស់ប្តូរច្បាប់ពង្រីកប្រតិបត្តិការប្រឆាំងភេរវកម្មយ៉ាងសំខាន់លើគណបកពលកករឬហៅកាត់ថា PKK និងចាប់ផ្ដើមការនាំចេញអាវុធរបស់ខ្លួនទៅកាន់ប្រទេសទួរគីសាជាថ្មីគួរបញ្ជាក់ឡើងវិញ សុយអែតនិងប្រទេសជិតខាងហ្វាំងឡង់បានដាក់ពាក្យសុំចុះជាសមាជិកអង្គការណាតូកាលពីឆ្នាំមុនដោយបោះបង់ចោលនៅប្រពៃណីនៃអព្យាក្រឹតភាពយោធាដ៏យូរលង់របស់ពួកគេជំវិញការភ័យខ្លាចការពាក់ព័ន្ធជម្លោះរុស្ស៊ីអ៊ុយក្រែនប្រទេសហ្វាំងឡង់ត្រូវបានទទួលស្គាល់ជាផ្លូវការក្នុងសម្ព័ន្ធភាពនេះក្នុងខែមេសាប៉ុន្តែទូគីបានរារាំងពាក្យសុំរបស់សុយអែតបន្ទាប់ពីចោទប្រកាន់ប្រទេសនេះថាបានផ្ដោតចម្រុកដល់ក្រុមភេរវកករឃ